បងប្អូនដឹងអត់ថាឆ្នាំ2026នេះម៉ូតូណាដែលគាំទ្រខ្លាំងជាងគេណែបងប្អូនបាទម៉ូតូស៊េរីថ្មី AGV X បាទកម្លាំង150រៀងដូច ADV អញ្ចឹងបងប្អូនណាបាទម៉ូតូកម្លាំង150គុណភាពបាទម៉ាស៊ីនហាប់ម៉ាស៊ីនណែនទិញទៅធានា2ឆ្នាំហើយបងប្អូនបាទតម្លៃវិញធូរខ្លាំងហ្មងបាទតម្លៃធូរបាទសំខាន់ប្រព័ន្ធ option ទំនើបបងប្អូនណាបាទណែតម្លៃត្រឹមតែ3000ស្ដើងទេបងប្អូនបានម៉ូតូស៊េរីឆ្នាំ2026តែម្ដងបាទអញ្ចឹងទី1បាទតម្លៃធូរទី2គុណភាពម៉ាស៊ីនធានា2ឆ្នាំទី3បាទបងប្អូនទិញពីហាងម៉ូតូរ៉តចំហេងទៅបាទបងប្អូនអាចយកមកលក់ឲ្យហាងម៉ូតូរ៉តចំហេងវិញបាទហាងម៉ូតូរ៉តចំហេងយើងទទួលទិញបាទចង់បងប្អូនបាទកុំគិតយូរពេកបាទចង់ទិញដាច់ក៏បានវាយដូរក៏បានបងមលួសក៏បានដែរម៉ូតូនេះមាន4ពណ៌បងប្អូនណាបាទមានពណ៌ខ្មៅពណ៌ទឹកមាសពណ៌ផ្សែងបរិយបាទពណ៌ស្លែមួយទៀតបាទអញ្ចឹងឥឡូវពណ៌ស្លែដាច់ស្តុកហើយអញ្ចឹងបងប្អូនបាទចង់បានបាទមកមើលបានអានេះប្រព័ន្ធ option វាទំនើបជាងបាទ ADV បងប្អូនណាបាទទី1មានបំពាក់កាមេរ៉ានេះកាមេរ៉ាសុវត្ថិភាពនៅខាងមុខហើយបើសិនជាបងប្អូនមើលនេះឡើងតាប់ឡូគេបងប្អូនណាបាទខ្ញុំសាកកាច់សោមកនេះអូ full LED ហ្មងបាទអេក្រង់ពណ៌មានព័ត៌មានច្បាស់បាទបងប្អូនមើលមើលបាទគឺមើលមកដូចឡានអញ្ចឹងដូចយើងជិះឡានណាបាទហើយបើយើងមើលកែបក្រោយបាទកែបក្រោយមានកលុកកលាក់កបោនអីទីសាញ់ស្អាតណាបាទធានាម៉ាស៊ីនបាទហើយបងមលួបងប្អូនណាមួយខែ90រៀលបាទធានាម៉ាស៊ីន3ឆ្នាំសម្រាប់បងប្អូនអ្នកបងមលួហើយ promotion ថែមប្រាក់លេខពេញថែមបានបើកបបងប្អូនមានប្រាក់ខែ200 300ទៅអាចដាក់ពាក្យបងមលួបានហើយបាទចឹងចិត្តឆ្លងឆ្នាំទៀតបងប្អូនបាទមិនតន់មានម៉ូតូជិះមកមើលម៉ូតូមកបាទក្រុមការងារយើងរងចាំទទួលបាទបងប្អូនអាចតាក់ទងសាកសួរព័ត៌មានបន្ថែមបានបាទអរគុណ។